រឿងស្វែងរកប្រភពទឹកកាលពីយូរលង់ណាស់មកហើយមានមេឈ្មួញម្នាក់ដឹកនាំក្បួនរទេះដើម្បីយកទំនិញទៅជួញដូរនៅស្រុកឆ្ងាយនៅតាមផ្លូវគេជួបប្រទះនៅវាលខ្សាច់រហោស្ថានក្តៅយ៉ាងវេទនាបន្ទាប់មកទើបគេដឹងថានៅពេលថ្ងៃព្រះអាទិត្យរោលខ្សាច់ឲ្យក្តៅដូចរងើភ្លើងគ្មាននរណាម្នាក់អាចដើរឆ្លងកាត់សូម្បីតែគោក្របីដូច្នេះឈ្មួញក៏ជួលអ្នកនាំផ្លូវម្នាក់ដែលចេះមើលផ្កាយនាំទិសហើយអាចឲ្យពួកគេធ្វើដំណើរនៅពេលយប់បាននៅពេលដែលខ្សាច់ចុះត្រជាក់ពួកគេក៏ចាប់ផ្ដើមធ្វើដំណើរនៅពេលយប់ទាំងប្រថុយប្រថានវិញម្ដងអស់រយៈកាល2យប់បានកន្លងផុតទៅបន្ទាប់ពីទទួលទានអាហាររួចរងចាំខ្សាច់ចុះត្រជាក់ពួកគេចាប់ផ្ដើមធ្វើដំណើរដូចសពមួយដងអ្នកនាំផ្លូវដែលនៅរទេះខាងមុខគេបានមើលទៅផ្កាយហើយបង្ហាញថាចិត្តផុតវាលខ្សាច់ដល់ត្រើយមកខាងទៀតទៅហើយតែនៅយប់នោះគាត់បានទទួលទានអាហារជ្រុលក៏ភ្លេចខ្លួនលងលក់នៅលើរទេះដែលកំពុងនាំផ្លូវឯគោក៏ចេះតែបរទៅមុខវិលជារង្វង់មកកន្លែងដើមវិញលុះដល់ព្រឹកឡើងម្នាក់ទើបដឹងថាពួកគេវិលមកកន្លែងដើមម្នាក់អស់សង្ឃឹមយំយេកពីស្ថានភាពលំបាកលំបិនរបស់ពួកគេដោយព្រោះតែគិតថាថ្ងៃនេះគេអាចឆ្លងផុតវាលខ្សាច់ទៅហើយឯទឹកវិញក៏អស់ហើយនាំគ្នាភ័យខ្លាចស្លាប់ដោយសារស្រេកទឹកពួកគេក៏ចាប់ផ្ដើមស្ដីបន្ទោសមេឈ្មួញនិងអ្នកនាំផ្លូវហើយត្អូញត្អែថាយើងធ្វើអ្វីមិនកើតទេបើគ្មានទឹកមែនហើយតើយើងគួរធ្វើយ៉ាងណាទៅយើងពិតជាស្លាប់ជាមិនខានទេមេឈ្មួញគិតមកមិនថាបើសេចក្តីតស៊ូរបស់ខ្ញុំបញ្ចប់ក្នុងកលៈទេសៈដ៏វេទនាបែបនេះនោះការដឹកនាំរបស់ខ្ញុំនឹងគ្មានន័យសោះព្រោះខ្ញុំគិតតែខ្សឹកខ្សួលសោកស្ដាយនៅវាសនាអាក្រក់ដោយមិនធ្វើអ្វីសោះនោះទំនិញទាំងនេះគោទាំងនេះនិងជីវិតអ្នកទាំងអស់គ្នានឹងបាត់បង់ជាក់ជាមិនខានដូចនេះត្រូវរួមកម្លាំងឡើងដើម្បីប្រឈមជាមួយនឹងកលៈទេសៈនេះបន្ទាប់មកមេឈ្មួញក៏ដើរទៅដើរមករកដំណោះស្រាយសង្គ្រោះជីវិតទាំងអស់គ្នាខណៈនោះមេឈ្មួញក៏ក្រឡេកទៅឃើញគុំស្មៅមួយក៏គិតថាដោយគ្មានទឹករុក្ខជាតិមិនអាចរស់រានបានឡើយនៅវាលខ្សាច់នេះដូចនេះគាត់ប្រញាប់ប្រញាល់ហៅអ្នកមកតាមដែលមានកម្លាំងឲ្យជីកកកាយនៅកន្លែងនោះជីកហើយជីកទៀតមួយសន្ទុះក្រោយក៏ជីកប៉ះនឹងដុំថ្មដ៏ធំដោយឃើញដូចនេះក៏ឈប់ជីកហើយស្ដីបន្ទោសទៅមេឈ្មួញថាចប់ហើយការខិតខំរបស់ពួកយើងគ្មានប្រយោជន៍អ្វីទេមានតែការបង្ហិនពេលប៉ុណ្ណោះតែមេឈ្មួញក៏ឆ្លើយថាទេបងប្អូនទាំងអស់គ្នាប្រសិនបើយើងមិនប្រឹងប្រែងទៀតនោះពួកយើងរួមទាំងសត្វនឹងស្លាប់ទាំងអស់គ្នាដូចនេះត្រូវព្យាយាមបន្តទៀតនិយាយរួចហើយក៏ចុះទៅមើលរួចយកត្រចៀកទៀងទៅនឹងថ្មក៏ឮសំឡេងទឹកកំពុងហូររួចក៏និយាយថាអ្នកទាំងអស់គ្នាសូមកុំតន់អស់សង្ឃឹមសាកយកញញួរធំនេះដំទៅលើថ្មនេះទៅមើលបុរសអ្នកជីកក៏លើកញញួរហួសក្បាលរបស់គាត់រួចដំទៅលើថ្មពេញមួយទំហឹងបន្ទាប់មកការភ្ញាក់ផ្អើលក៏បានកើតឡើងដោយទឹកបានបាញ់ចេញពីក្រហាយថ្មដែលប្រេះជាពីរខណៈនោះពួកគេនាំគ្នារីករាយយ៉ាងខ្លាំងហើយបានផឹកទឹកងូតទឹកសម្អាតសត្វនិងចម្អិនអាហារបរិភោគមុនពេលដែលពួកគេចាកចេញគេបានដាក់សញ្ញាខ្ពស់មួយសម្រាប់អ្នកធ្វើដំណើរផ្សេងទៀតដែលអាចមើលឃើញពីចម្ងាយរួចហើយពួកគេក៏បានបន្តដំណើរទៅមុខទៀតទៅដល់គោលដៅពេញដោយសុវត្ថិភាពសូមកុំបោះបង់លឿនពេករក្សាការព្យាយាមរហូតដល់ទីបំផុត